បាទសួស្តីបងប្អូនអរគ្នាបាទនេះជាប្រភេទ microphone សាកថ្មបងប្អូនល្អប្រាម៉ាក GB លេខកូដ K SK 1001 CH បាទប្រភេទនេះគឺសាកទាំងអស់សាកទាំងដុំស្រូបរបស់វានិង mic fly microphone ណាសាកទាំងអស់ទាំង3ដើមទាំង3នឹងតែម្ដងឥឡូវខ្ញុំបើកខាងក្នុងបាទនេះវាមានតំណប់ក្បាលប៉ុង microphone អឺបាទនេះដុំ receiver របស់វាឬក៏យើងនិយាយថាដុំស្រូបណាបាទដុំ receiver យើងសាកថ្មដែរបាទនេះបើថ្មធំធំនេះថ្ម3.7 V ថ្មហ្នឹងណាបាទ3.7 V បងប្អូននេះអញ្ចឹងយើងសាកថ្មវាដុំហ្នឹងសាកថ្មសាកថ្មគេឲ្យខ្សែមកសាកឬក៏សាកជាមួយនឹងខ្សែទូរស័ព្ទក៏បានខ្សែសបញ្ជាក់ឆ្នាំងគឺយើងប្រើបញ្ជាក់ទូរស័ព្ទប្រភេទនេះរុនធំដោយ Type C បាទនេះវាតង់ចុចបើកដំណើរការភ្លើងវាចុចស្កតអញ្ចឹងមកណាវាលោតភ្លើងមកនេះបាទហើយដោតទៅរុន mic របស់ ampli របស់យើងទៅបាទឬធំបាសយើងទៅឥឡូវនេះបិទវាវិញស្កតទៅបិទវាវិញបាទនេះកងកងដាក់កងដាក់កុំឲ្យរមៀលសោកចូលនៅក្នុងផ្លែ microphone នេះណាបាទបាទនេះផ្លែ microphone បងប្អូននេះ microphone នេះ microphone ដែកបងប្អូននេះ microphone ដែកនេះឡើយយើងដាក់ថ្មមកអញ្ចឹងមកបាទនេះរុនសាករបស់វានេះរុនសាកបាទដូច Type C ដូចធំដូចគ្នាណាបាទដូច Type C ដូចធំដូចគ្នាបងប្អូនបាទស្អាតបងប្អូនធ្ងន់កាន់ធ្ងន់ល្មមយើងកាន់ប្រើវាអត់ចុកដៃទេនេះបាទចឹងវាមានពីរដើម microphone ហ្នឹងបាទនេះមួយដើមទៀតហ្នឹងបងប្អូននេះដើមទៀតណាបាទជិបភ្ជាប់មក microphone វាពីរដើមនេះកងដាក់ឲ្យរមៀលសូកចូលក្នុងនេះអូយដល់កលើមកយើងដាក់លើតុលើអីវាអត់រមៀលទេបាទនឹងជួយទប់ណាគឺមានកងដាក់រមៀលមកកាហ្វេបាទការពារកុំឲ្យវារមៀលធ្លាក់អឺមានដូចតសម្រាប់ speaker តិចតួចហើយខ្សែសាកមួយទៀតនេះខ្សែសាក Type C ណាបញ្ជាក់អត់មានឆ្នាំងហ្មងណាព្រោះអាហ្នឹងគេអត់ដែលធ្វើមកដាក់ឆ្នាំងឲ្យបងប្អូនទេដោយសារបងប្អូនទូទៅមានឆ្នាំងទូរស័ព្ទហើយអញ្ចឹងយើងប្រើមួយឆ្នាំងទូរស័ព្ទរបស់យើងបានបាទពេលយើងសាកថ្មវាអញ្ចឹងអឺមានតែប៉ុណ្្នឹងបងប្អូនណាបងប្អូនចាប់អារម្មណ៍ត្រូវការទិញយកទៅប្រើប្រាស់អានេះជាក់ម្ដងទៀតប្រើបានគ្រប់ទាំងបាសទាំងអស់មិនថាបាសវលីឬបាសអាំភ្លីទេបើបានទាំងអស់ហ្មងណាបាទគ្រប់បាសទាំងអស់អត់រើសទេបាទអរគុណច្រើនជំរាបលាអរគ្នាកុំភ្លេចជួយ like share subscribe ផងបងប្អូន Channel YouTube អរគុណ។